ដែលកំពុងតែបើកស្ដាប់កម្មវិធីព័ត៌មានរយៈពេល1ម៉ោងចាប់ពីម៉ោង 6ដល់ម៉ោង 7ព្រឹកដែលផ្សាយចេញពីវិទ្យុ VFM 105.8 MHz នៅក្នុងកាផ្សាយជូនលោកអ្នកនៅព័ត៌មានជាតិព័ត៌មានអន្តរជាតិនិងព្រឹត្តិការណ៍សំខាន់ៗជាច្រើនទៀតសម្រាប់ព្រឹកថ្ងៃច័ន្ទទី13ខែតុលាឆ្នាំ2024នេះជាដំបូងមកនឹងជម្រាបជូនព័ត៌មានពុស្ដានិងខ្ញុំសូមជូនពីមេដាការព័ត៌មានជាមុនសិន មេដឹកការព័ត៌មានជាតិសំខាន់សំខាន់សម្រាប់ថ្ងៃនេះរីករាយរដ្ឋាភិបាលអនុញ្ញាតឲ្យមន្ត្រីរាជការបុគ្គលិករដ្ឋឯកជនឈប់សម្រាកនៅថ្ងៃទី15ខែតុលាលោកច័ន្ទសុវេតបានលើកឡើងថាការបាញ់សម្លាប់អ្នកកសែតនៅក្រចេះជាគំនុំគុំគួននឹងការស្វែងរកឈើកម្មកករជិត3000នាក់ធ្វើយុទ្ធនាការទាមទារប្រាក់ឈ្នួលនៅទីលានប្រជាធិបតេយ្យចំណែកឯមេដឹកការព័ត៌មានអន្តរជាតិវិញអាញាធរថៃចាប់ខ្លួនក្រុមរ៉ូហីងយ៉ាថា 43នាក់លួចឆ្លងដែនខុសច្បាប់ករណីខាងជើងព័ត៌មានចាប់ផ្ដាច់ការពិភាក្សាជាមួយករណីខាងត្បូងព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VOFM ព័ត៌មានជាតិ អង្គលោកលោកស្រីអ្នកនាងកញ្ញានិងខ្ញុំសូមផ្ដើមព័ត៌មានជាតិជារបងសម្រាប់ថ្ងៃនេះដល់នាយកអំពីរីរដ្ឋាភិបាលបានដាក់បញ្ជាតម្រូវឲ្យមន្ត្រីរាជការបុគ្គលិកឯកជនគ្រឹះស្ថានរដ្ឋនិងឯកជនបានឈប់សម្រាកមួយថ្ងៃពោលគឺនៅថ្ងៃទី15ខែតុលារៀងរាល់ឆ្នាំថ្ងៃទី15ខែតុលាឆ្នាំ2024ខាងមុខនេះគឺជាថ្ងៃខួបគម្រប់ 2 ឆ្នាំដែលព្រះករុណាសម្ដេចព្រះនរោត្តមសីហនុចូលទីបង្គត់នាថ្ងៃទី15ខែត
ពលគឺនៅថ្ងៃទី15តុល្លារៀងរាល់ឆ្នាំថ្ងៃទី15តុល្លាជាថ្ងៃដែលព្រះករុណាសម្តេចព្រះនរោត្តមសីហនុចូលទិវង្គតពលគឺកាលពីថ្ងៃទី15ខែតុល្លាឆ្នាំ2002នៅព្រឹកថ្ងៃទី15តុល្លាថ្ងៃដដែលនោះរាជរដ្ឋាភិបាលកម្ពុជាក៏បានរៀបចំព្រះរាជពិធីគោរពព្រះវិញ្ញាណក្ខន្ធសម្តេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋនៅព្រះបរមរុករបស់ព្រះអង្គខាងកាលវេលាមានឯករាជ្យក្នុងរាជធានីភ្នំពេញគូក៏សម្គាល់ថានៅថ
ông nơi bà rơn mục bà bà rộng đề chú vén đồng bây ở tư bà rì cú sáu thua bà vinh nhìn khăn xâm lạch bà rộ đông xe hà nụ bà bà rộng rà tà nạ cao xâm rạp khuôn bì chân nằm chùm nay bì thi rộp bàn ở thang ai tì mà phây bà bây tự la nơi mục bà bà rộng đề chú vén cứ đồng bây thua bà rì cú sáu bà rì sọp xà thu ca bô xâm lạch bà rộng mà nít ở rộ đông xe hạ mà nít bà rộng hàng sát nơi bà rì chín ở chạc Campuchia khăn ông ở ca bà rộng bì thi bôn cùng rộp khuôn tì đắp nơi ca cực cồng bà rộng mà rì xâm bạch đi bì dông tam lịch khách chọc sai rộp bà rộng thăm ở ca nâng xa xná chọc thang ngay tì đắp khai tổ la cần lo mà nì ประเมินระบบวัตถุประโยชน์FMGTมิตรีประเมินในการบังสำลับเนสซาประเมินประจำการในขั้นกระจายเนตได้เติร์บานจนมันสกลมุกบังสำลับในนังกันไลน์การปีรวมลงอัตรีชินโจทั้งไงตีดปีขั้นตัวละบังคลายจีจำนับอารมณ์ระบบสาธารณชนตูเตอร์มาดองติดหายกลายปีการในบังสำลับเนกัสเซตสงบเสียดออกมือเยะจนรุ่งครูจีเนสซาประเมินในขนมสกมิ้นชิมุตังตรีการสลับระบบเนกัสเซตรุ่งนี้เติร์บานกีซอนในทานทาสลับโดยสาชนูเชอร์บังสำลับปนตายการ สอนในทานจิเพลกาอย่างนั้นนุมันต้อนบานบางฮันอย่างดังหลายตีกูเป็นเจ้าท่าจุนรงครัวเตอร์บานบานจอมกบาลขณะเปิดไอจีขนมรถยนต์หายการในบานกัดล้างในเลือเพลเจียดกัดตือภูมิตัวปนเลยคมซ้ำสลักสนุลมันตัวปิดบานสำหรับจุนรงครัวรุ่ยจนละเมอบานเกิดขลุ่นบาดหลุดจันสวีดมันตรีภายในสืบอังเกตในสมาคมอัดฮอกหนึ่งเชียร์สังคมซิวัลตามดานการในนี้บานวีดำลายเชียร์จุ่มเฮนบงท่าการในบานสำหรับเนสซาปอร์มินนี่คือเชียร์กลุ่มนุ่มกลุ่มกวนเลือกาสไฟรกเชอร์ตามูลหาย ไอ้คลาดได้สังคมซิวเวิลวีดำไลอย่างดูชนะยื่นหนังเวิลหมกลมอัดบอร์มินนี่ดาวมีนเกิดสังเพียรเวียงเชนสุริยะจิมวยลูกจันสวีดมันตรีภายในสืบอังเกตในสมาคมอาทฮอกในขนงในตีหัดการสำคัญเนียเปิลมันติดติดนี่ป้อนดมินโรฮะบ้านโลมีนขนงวัตถุขมายอันตรายจีดวิโยเอฟเอ็ม
នាយកពីការប្រឡងបាក់ឌុបលើកទី2វិញម្ដងក្រសួងអប់រំយុវជននិងកីឡាបានបង្ហោះសេចក្ដីប្រកាសព័ត៌មានជាថ្មីម្ដងទៀតជំវិញការស្នើនិងអំពាវនាវដល់អាណាព្យាបាលសិស្សត្រៀមបាក់ឌុបលើកទី2ថាកុំឲ្យជឿលើការបោកប្រាស់របស់ជនខិលខូចមួយចំនួនដែលបានធ្វើវិញ្ញាសាប្រឡងខ្លាំងខ្លាយហើយក៏ហក់ថាជាវិញ្ញាសាបៃធ្លាយមុនពេលប្រឡងការបង្ហាញសេចក្ដីប្រកាសព័ត៌មានរបស់ក្រសួងអប់រំធ្វើឡើងខណៈដែលការប្រឡងបាក់ឌុបលើ
ប្រឡងបាក់ដប់លើកទី2ឈានមកដល់ពលគឺនៅថ្ងៃទី13និងថ្ងៃទី14តុលាខាងមុខក្រសួងអប់រំយុវជននិងកីឡាតាមរយៈគណៈនៃ Facebook បានបង្ហោះសេចក្តីប្រកាសព័ត៌មានមួយដោយសារនឹងអំពាវនាវទៅដល់អាជ្ញាធរប្រើត្រៀមបាក់ដប់ប្រឡងលើកទី2ថាសូមកុំឲ្យជឿទៅលើការបោកប្រាស់របស់ជនខិលខូចមួយចំនួនដែលបានធ្វើវិញ្ញាសាប្រឡងខ្លែងខ្លាយហើយក៏ហក់ថាជាវិញ្ញាសាបៃធ្លាយមុនពេលប្រឡងជាទូទៅក្រសួងអប់រំយុវជននិងកីឡាសង្
ដែលបានប្រើទម្រង់វិញ្ញាសាដែលមានលក្ខណៈប្រហាក់ប្រហែលដោយទៅនឹងវិញ្ញាសាដែលធ្លាប់ចេញប្រឡងកាលពីពេលកន្លងមកក្រសួងអប់រំយុវជននិងកីឡាក៏សូមអំពាវនាវទៅដល់សាធារណជននិងអាណាព្យាបាលសិស្សនិងសិស្សានុសិស្សទាំងអស់មេត្តាប្រុងប្រយ័ត្នកុំឲ្យមានការភាន់ច្រឡំឬក៏ចាញ់បោកការផ្សព្វផ្សាយរបស់ជនជ្រៀតឱកាសដើម្បីកេងចំណេញក្នុងសម័យប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនៅសម័យប្រឡងខាងមុខជាដាច់ខាត ដោយឡែកក្រុមមេដឹកនាំសម្ព័ន្ធសហជីពចំនួន6ដឹកនាំកម្មករជិត3000នាក់បានរៀបចំធ្វើយុទ្ធនាការទាមទារប្រាក់ឈ្នួលសមរម្យនៅលើទីលានប្រជាធិបតេយ្យនាព្រឹកថ្ងៃទី12ខែតុលាគោលបំណងក្នុងការធ្វើយុទ្ធនាការគឺដើម្បីទាមទារឲ្យមានប្រាក់ខែកម្មករសមរម្យ150ដុល្លារសូមស្ដាប់ព័ត៌មានបន្ថែមដែលជម្រាបជូនដោយចៃសុភា ក្រុមកម្មករប្រមាណជិត3000នាក់ដែលដឹកនាំដោយសម្ព័ន្ធសហជីពចំនួន6បានរៀបចំធ្វើយុទ្ធនាការទាមទារប្រាក់ឈ្នួលសមរម្យនៅលើទីលានប្រជាធិបតេយ្យនាព្រឹកថ្ងៃទី12តុលានេះនៅក្នុងអំឡុងពេលតវ៉ានោះកម្មករបានជិះឡានកាមីញ៉ុងកូរ៉េពាក់អាវយឺតពណ៌ស៊ីជម្ពូដោយសរសេរអក្សរថាយើងត្រូវការប្រាក់ឈ្នួលសមរម្យដើម្បីមកជួបជុំគ្នាចូលរួមវេទិកាកម្មករទាមទារប្រាក់ឈ្នួលសមរម្យសម្រាប់កម្មករជាងនេះទៅទៀតយុទ្ធនាការនេ
កម្មករទាំងអស់បានហែកញាត់ដាក់ទៅស្ថានទូតអាមេរិកសហព័ន្ធអឺរ៉ុបនិងរដ្ឋសភាឲ្យជួយអន្តរាគមន៍ប្រាក់ខែកម្មករឲ្យបានសមរម្យ យ៉ាងណាក៏ដោយការដង្ហែគួររបស់សម្ព័ន្ធសហជីពកម្មករទាំងប្រាំមួយនេះគឺបានធ្វើឡើងដោយមានការអនុញ្ញាតពីក្រសួងមហាផ្ទៃចុះថ្ងៃទី10ខែតុលានិងបានគូបញ្ជាក់ថាក្រសួងមហាផ្ទៃបានឯកភាពតាមយោបល់របស់សាលារាជធានីភ្នំពេញអនុញ្ញាតឲ្យសហព័ន្ធសហជីពទាំងប្រាំមួយធ្វើការជួបជុំសម្ដែងមតិតាមស្មារតីដែលបានឯកភាពគ្នាជាមួយសាលារាជធានីភ្នំពេញសម្ព័ន្ធសហជីពទាំងប្រាំមួយនោះរួមមានសម្ព័ន្ធសហជីពចលនាកម្មករសហព័
សហជីពជាតិសហព័ន្ធសហជីពដើម្បីកម្មករសហព័ន្ធសហជីពយុវជនឯករាជ្យគម្រោងលើកផែលោកប៉ាស៊ីណាប្រធានសម្ព័ន្ធសហជីពចលនាកម្មករបានឲ្យដឹងថាសហជីពកម្មករលែងនិយាយពីការទាមទារឡើងប្រាក់ខែកម្មកររោងចក្រកាត់ដេមរយចិត្តប្រាំពីរដុល្លារទៀតហើយប៉ុន្តែត្រូវនិយាយពីប្រាក់ខែសមរម្យសម្រាប់កម្មករត្រឹមតែ157ដុល្លារម្ដងសូមបញ្ជាក់ថាវេទិកាកម្មករនៅទីលានប្រជាធិបតេយ្យនាប្រទេសថៃទឹកនេះ ដឹកនាំដោយសម្ព័ន្ធសហជីពកម្មករត្រូវមានចំនួន6ប៉ុន្តែសហជីពរបស់លោកអធុនលោករងឈុននិងលោកជាមនីមិនចូលរួមទេដែលបានសម្អាងថាសហជីពទាំង3រក្សាចំហទាមទារឡើងប្រាក់ខែកម្មករ167ដុល្លារដដែល
អស់លោកលោកស្រីអ្នកនាងកញ្ញានៅព្រឹកថ្ងៃអាទិត្យទី12ខែតុលាកញ្ញាសុនដាវិនជាកីឡាការិនីតៃក្វាន់ដូជាម្ចាស់មេដាយប្រាក់ស៊ីហ្គេមនឹងត្រូវជាបងស្រីបង្កើតរបស់កញ្ញាសុនសៀវមីបានរៀបចំពិធីភ្ជាប់ពាក្យជាមួយកីឡាប្រដាល់សេរីល្បីឈ្មោះនិងអ្នកប្រដាល់សកលជម្រើសជាតិវ៉ាន់វីវ៉ាពិធីភ្ជាប់ពាក្យរវាងកីឡាករកីឡាការិនីមួយគូនេះបានក្លាយជាការចាប់អារម្មណ៍ពីសំណាក់សាធារណជនផងដែរជាពិសេសអ្នកលេង
ហើយមានការចូលរួមពីសំណាក់ប្រជាជនកម្ពុជាដែលបានចូលរួមក្នុងការប្រកួតកីឡាស៊ីហ្គេមលើកទី12នៅប្រទេសកូរ៉េខាងត្បូងកាលពីពេលថ្មីៗនេះ ព្រះយមនេះស្ដាប់ជាទីមេត្រីនាងខ្ញុំសូមបិទបញ្ចប់ព័ត៌មានជាតិសម្រាប់ថ្ងៃនេះដល់នាយកពីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទសហការជាមួយអង្គការស្បៀងអាហារនិងកសិកម្មរួមជាមួយអង្គការនិងក្រុមហ៊ុនឯកជនដទៃទៀតក្រុងនឹងរៀបចំប្រារព្ធទិវាស្បៀងអាហារពិភពលោកនៅថ្ងៃទី ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទសហការជាមួយនឹងអង្គការស្បៀងនិងកសិកម្មIFAOជាផ្នែកមួយនៃអង្គការសហប្រជាជាតិរួមជាមួយនឹងអង្គការនិងក្រុមហ៊ុនដទៃទៀតក្រុងនឹងរៀបចំប្រារព្ធទិវាស្បៀងអាហារពិភពលោកនៅថ្ងៃទី 16 ខែតុលាឋិតនៅក្នុងភូមិអូរឫស្សីស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងដោយមានការចូលរួមពីលោកអុករ៉ាប៊ុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទការរៀបចំប្រារព្ធទិវាស្បៀងអ
ប្រសិនបានលោកអ្នកចូលចិត្តលោកអ្នកអាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុតាមរយៈប្រព័ន្ធអ៊ីនធឺណិតអ៊ីស៊ីខមដោយឥតគិតថ្លៃលោកអ្នកអាចស្ដាប់វិទ្យុដែលលោកអ្នកចូលចិត្តដោយចូលទៅកាន់គេហទំព័រ ព័ត៌មានអន្តរជាតិអន្លរណេនកញ្ញានិងខ្ញុំសូមផ្ដើមព័ត៌មានអន្តរជាតិជាដំបូងសម្រាប់ថ្ងៃនេះដោយនិយាយពីប្រទេសថៃអញ្ញាធរថៃបានចាប់ខ្លួនជនចំណាក់ស្រុករ៉ូហីងយ៉ាសហសបីអ្នកនិងអ្នកជួញដូរនៅប្រទេសថៃពីរអ្នកដែលសង្ស័យថាលួចឆ្លងដែនខុសច្បាប់ទៅកាន់ប្រទេសម៉ាឡេស៊ីជនអន្តរប្រវេសន៍ទាំងអស់នោះត្រូវបានគេចាប់ខ្លួននៅលើចំការកៅស៊ូមួយក្នុងស្រុកតាគូប៉ា ខេត្តដូចនេះសមុទ្រភាគខាងត្បូងផាងាប្រទេសថៃនេះបើយោងតាមគេហទំព័រ Channel New Asia បានចុះផ្សាយនៅថ្ងៃទី11 ខែតុលាសូមស្ដាប់ព័ត៌មាននេះដែលជម្រាបជូនដោយជ័យសុភា បយងតាមគេហទំព័រ Channel News Asian ចុះថ្ងៃទី11តុលាបានឲ្យដឹងថាអញ្ញាធរថៃបានប្រាប់ឲ្យដឹងថាជនចំណាក់ស្រុករ៉ូហីយ៉ាហាសបីអ្នកនិងអ្នកជួញដូរនៅប្រទេសថៃពីរអ្នកត្រូវបានអញ្ញាធរថៃចាប់ខ្លួនដោយសារតែសង្ស័យថាលួចឆ្លងដែនខុសច្បាប់ទៅកាន់ប្រទេសម៉ាឡេស៊ីជនអន្តរប្រវេសន៍ទាំងអស់នោះត្រូវបានគេចាប់ខ្លួននៅលើចំការកស៊ូមួយក្នុងស្រុកតាគូប៉ាខេត្តឆ្នេរសមុទ្រភាគខាងត្បូងផាងាប្រទេសថៃ កាលពីពេលកន្លងមកមានការរិះគន់យ៉ាងខ្លាំងដល់ប្រទេសថៃលើករណីជំរុញឲ្យទូករបស់ក្រុមរ៉ូហីងយ៉ាចូលក្នុងទឹកដីថៃតាមសមុទ្រទៅកាន់ប្រទេសម៉ាឡេស៊ីអញ្ញាធរថៃក៏បានស៊ើបអង្កេតចាប់ប្រកាន់ទៅលើមន្ត្រីកងទ័ពមួយចំនួនដែលបានចូលរួមក្នុងការជួញដូររបស់ក្រុមរ៉ូហីងយ៉ា លោកពីនេះក្រុមរ៉ូហីងយ៉ាគឺជាជនអន្តរប្រវេសន៍បង់ក្លាដេសដែលខុសច្បាប់និងជាក្រុមដែលប្រទេសមីយ៉ាម៉ាចាប់ទុកថាជាជនជាតិភៀសតិចមូស្លីមជាពិសេសអង្គការសហប្រជាជាតិបានរៀបរាប់ពីក្រុមរ៉ូហីងយ៉ាថាគឺជាផ្នែកមួយនៃជនជាតិភៀសតិចដែលធ្វើទុកបុកម្នេញច្រើនបំផុតនៅលើពិភពលោកគុណរំលឹកថាគេហទំព័ររបស់ AFP ក៏បានចេញផ្សាយឲ្យដឹងថាក្រុមជួញដូរនេះគឺតែងតែដឹកមនុស្សមកពីក្រុមរ៉ូហីងយ៉ារស់នៅប្រទេសថៃទៅកាន់ប្រទេសម៉ាឡេស៊ី ក្រុមនេះបានប្រឈមមុខនឹងការរឹតបន្តឹងការធ្វើដំណើរពលកម្មដោយបង្ខំនិងទទួលបានការថែទាំសុខភាពនិងការអប់រំនៅមានកម្រិត សូមបញ្ជាក់ថាកាលពីឆ្នាំ2013 មន្ត្រីកងទ័ពថៃមួយចំនួនបានស៊ើបអង្កេតម្ដងហើយលើករណីចូលរួមនៅក្នុងការជួញដូរនេះ
នៅប្រទេសកូរ៉េខាងជើងកូរ៉េខាងជើងបានប្រមានការផ្ដាច់កិច្ចពិភាក្សាជាមួយកូរ៉េខាងត្បូងដែលនឹងត្រូវប្រព្រឹត្តទៅនៅដើមខែវិច្ឆិកាខាងមុខនេះបើតាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋកូរ៉េខាងជើងការប្រមានការផ្ដាច់ការពិភាក្សាបានធ្វើឡើងបន្ទាប់ពីភាគីទាំងពីរបានប្រកាសប្រកួតដាក់គ្នាកាលពីថ្ងៃទី10តុលាគូរំលឹកថាក្រោយពីមន្ត្រីជាន់ខ្ពស់របស់ប្រទេសកូរ៉េខាងជើងបីរូបបានធ្វើដំណើរដល់គួរឲ្យភ័យខ
ដោយជាចៃដនគម្រោងពិភាក្សាដែលមានការគ្រប់គ្រងពីលោកអគ្គលេខាធិការអង្គការសហប្រជាជាតិបានគីមុនមិនបានប៉ុន្មានផងបងប្អូនកូរ៉េទាំងពីរបានផ្ទុះអាវុធដាក់គ្នានៅព្រំដែនការផ្ទុះអាវុធនេះផ្ដើមចេញពីកូរ៉េខាងជើងដែលខឹងសម្បារទៅនឹងខិតតបាន់ដៀមដាមដែលខ្លួនបានបាញ់បំបែកពីបាឡុងដែលបង្ហោះដោយទីក្រុងសេអ៊ូលខិតតបាន់នោះមានអត្តន័យរិះគន់ពីរបបគ្រប់គ្រងរបស់ទីក្រុងព្យុងយ៉ាងនិងពាក្យចចាមអារ៉ាមនៃការបាត
អន្តរជាតិនៅថ្ងៃសុក្រសប្តាហ៍ក្រោយនេះលោកប្រមុខរដ្ឋអ៊ុយក្រែននិងរុស្ស៊ីនឹងជួបពិភាក្សាតទល់គ្នាជាមួយនាយករដ្ឋមន្ត្រីអ៊ីតាលីចក្រភពអង់គ្លេសនិងលោកស្រីអធិការបតីអាល្លឺម៉ង់នៅប្រទេសអ៊ីតាលីជាការជួបជុំមួយដើម្បីពិភាក្សាអំពីផែនការសន្តិភាពបាត់ច្បាប់និងបញ្ហាអ៊ូស្មានដែលរុស្ស៊ីកាត់ផ្តាច់ការផ្គត់ផ្គង់ទៅឲ្យអ៊ុយក្រែនជាការកត់សម្គាល់កិច្ចពិភាក្សានេះត្រូវបានលោកប្រធ
ប្រធានាធិបតីអ៊ុយក្រែនបានប្រកាសកិច្ចព្រមព្រៀងបិទឈប់បាញ់ជាមួយនឹងក្រុមបំបែករដ្ឋគ្រប់គ្រងរុស្ស៊ីប្រធានាធិបតីអ៊ុយក្រែននិងរុស្ស៊ីមិនធ្លាប់បានជួបគ្នាជាថ្មីឡើយកាលពីថ្ងៃសៅរ៍ទី11ខែតុលាលោកប្រធានាធិបតីអ៊ុយក្រែនភេត្រូ ពូលសេនកូបាននិយាយថា លោកនឹងលោកពូទីនប្រធានាធិបតីទីក្រុងមូស្គូនឹងជួបគ្នានៅទីក្រុងមីឡង់ប្រទេសអ៊ីតាលីនៅក្នុងជំនួបនោះដែរក៏មានការចូលរួមពីលោកនាយករដ្ឋមន្ត្រីអ៊ីតាលីអង់គ្លេសនិងលោកស្រីអធិការអាឡម៉ង់អេនជីឡាម៉ាគីលផងដែរ នៅក្នុងចំនួនលោកប្រធានាធិបតីអ៊ុយក្រែនបានបង្ហាញឲ្យដឹងថាភាគីលោកនិងរុស្ស៊ីនឹងពិភាក្សាអំពីផែនការសន្តិភាពនៅតំបន់ភាគខាងកើតអ៊ុយក្រែនដែលខ្ល้ายជាចំណុចកណ្ដាលនៃការប្រទិញប្រទុញគ្នារវាងក្រុមឧទាមជ្រុលនិយមរុស្ស៊ីនិងកងទ័ពរដ្ឋាភិបាលអ៊ុយក្រែន នៅក្នុងឱកាសនោះលោកប៉េត្រូសេនកូក៏នឹងលើកយកបញ្ហាអ៊ុស្មានដែលទីក្រុងមូស្គូកាត់ផ្តាច់ការផ្គត់ផ្គង់ទៅឲ្យអ៊ុយក្រែនកាលពីខែមិថុនាកន្លងទៅដែលរុស្ស៊ីបាននិយាយថាការកាត់ផ្តាច់អ៊ុស្មានព្រោះតែអ៊ុយក្រែននៅជាប់បំណុលមិនទាន់ទូទាត់សងនៅរដូវរងាដែលត្រជាក់ខ្លាំងអ៊ុយក្រែនចាំបាច់ប្រើអ៊ុស្មានច្រើនជាងរដូវផ្សេងៗ និយាយអំពីជំនួបដែលគ្រោងនឹងជួបនៅថ្ងៃសុកខាងមុខត្រូវបានលោកប្រធានាធិបតីអ៊ុយក្រែនទាយទុកថាទំនងជាងមិនប្រព្រឹត្តទៅដល់រលូននោះទេខណៈដែលលោកបាននិយាយបញ្ហាមួយចំនួនប្រហែលជាមានដំណោះស្រាយទន្ទឹមនឹងមានការពិភាក្សាគ្នានេះដែរលោកប្រធានាធិបតីបានបញ្ជាក់ឲ្យដឹងថាកងទ័ពខ្លួនប្រមាណជាង17000នាក់ ដែលឈរជើងនៅជិតព្រំដែនអ៊ុយក្រែនបានធ្វើមាតុភូមិនិវត្តមកកាន់មូលដ្ឋានរបស់ខ្លួនវិញហើយនេះបើតាមប្រព័ន្ធផ្សព្វផ្សាយពីទីក្រុងមូស្គូគូបញ្ជាក់ថាចាប់តាំងពីកិច្ចព្រមព្រៀងបិទឈប់បាញ់ត្រូវបានប្រកាស ការបាញ់ប្រហារគ្នានៅតែកើតមានរវាងក្រុមឧទាមនិងកងទ័ពរដ្ឋាភិបាលបើតាមអង្គការសហប្រជាជាតិបានឲ្យដឹងថាមានមនុស្សជាង300នាក់ត្រូវបានសម្លាប់ដោយភាគីទាំងពីរបានចង្អុលដាក់គ្នាចំពោះការរំលោភបទឈប់បាញ់ភាពតានតឹងនៅតំបន់ដូណាត់និងលូកាដែលស្ថិតនៅភាគខាងកើតប្រទេសអ៊ុយក្រែនបានសម្លាប់មនុស្សជាង3600នាក់នៅក្នុងរយៈពេល6ខែចុងក្រោយនេះ នៅប្រទេសហ្វីលីពីនរដ្ឋាភិបាលហ្វីលីពីនបានជម្លៀសប្រជាពលរដ្ឋខ្លួនប្រមាណជាប្រមួយម៉ឺន300នាក់ចេញពីលំនៅឋានដែលនៅក្បែរភ្នំភ្លើងម៉ាយុនដែលត្រូវបានគេដឹងថាអាចនឹងផ្ទុះឡើងនៅក្នុងរយៈពេល2ទៅ3ថ្ងៃទៀតការប៉ាន់ប្រមាណថាវាអាចនឹងផ្ទុះនេះបន្ទាប់ពីវាបានបញ្ចេញផ្សែងសខ្បុសហោះអណ្តែតពេញផ្ទៃអាកាសភ្នំភ្លើងម៉ាយុនជាភ្នំភ្លើងដែលសកម្មនិងបានផ្ទុះជាច្រើនដងមកហើយដោយបានសម្លា
ដែលជាសញ្ញានៃភាពជោគជ័យលើវិស័យអចលនទ្រព្យនិងកំពុងលេចឡើងហើយវាថែមទាំងជួយដល់ធនាគារទាំងឡាយដើម្បីនឹងសម្រួលដល់ច្បាប់ប្រាក់កម្ចីរបស់ពួកគេចំពោះអ្នកទិញផ្ទះលើកដំបូងនៅប្រទេសម៉ាឡេស៊ីនេះបើយោងតាមសមាគមក្រុមហ៊ុនអភិវឌ្ឍន៍លំនៅឋាននិងអចលនទ្រព្យម៉ាឡេស៊ីបានថ្លែងប្រាប់សូមស្ដាប់ព័ត៌មានបន្ថែមដែលជម្រាបជូនដោយជ័យសុភា
បយងតាមសមាគមក្រុមហ៊ុនអភិវឌ្ឍលំនៅស្ថាននិងអចលនទ្រព្យម៉ាឡេស៊ីបានថ្លែងប្រាប់ឲ្យដឹងថាសម្រាប់កញ្ចប់ថវិកាប្រទេសម៉ាឡេស៊ីឆ្នាំ2015គឺមានលក្ខណៈសមល្មមដែលជាសញ្ញានៃភាពជោគជ័យលើវិស័យអចលនទ្រព្យកំពុងលេចឡើងហើយវាថែមទាំងជួយដល់ធនាគារទាំងឡាយដើម្បីនឹងសម្រួលដល់ច្បាប់ប្រាក់កម្ចីរបស់ពួកគេចំពោះអ្នកទិញផ្ទះលើកដំបូងនៅប្រទេសម៉ាឡេស៊ីជាមួយគ្នានេះលោកប្រធានសមាគមក្រុ
ជនជាច្រើនដែលគេបានគូបញ្ជាក់នៅក្នុងកញ្ចប់ថវិកានេះហើយលោកក៏រំពឹងថាធនាគារនឹងផ្តល់ឥណទានដល់ពួកគេព្រោះជាការងាររបស់ពួកគេដែលជាអ្នកផ្តល់កម្ចីលោកក៏បានបន្តឲ្យដឹងទៀតថាបច្ចុប្បន្នរដ្ឋាភិបាលម៉ាឡេស៊ីកំពុងតែបង្កើនលើកម្មសិទ្ធិកនៃផ្ទះឬលំនៅឋានតាមបែបបទនៃគោលការណ៍លំនៅឋានយុវជនដែលផ្តល់ការកំណត់មូលនិធិចំពោះផ្ទះឬលំនៅឋានដំបូងមិនលើសពី15%បីពាន់ប្រាំរយដល់ប្រាំដុល្លារសម្រាប
ព្រមព្រៀងអន្តរជាតិសម្រាប់អចរណទ្រព្យដែលមានតម្លៃស្មើនឹង13,333ដុល្លាររហូតដល់ថ្ងៃទី31ធ្នូ2016និងការធានារ៉ាប់រងអន្តរជាតិចំនួន15%ដូច្នេះពួកគេឬអ្នកទិញអាចរក្សាបាននូវហិរញ្ញវត្ថុ100%. សូមបញ្ជាក់ថាសមាគមនេះក៏បានបញ្ជាក់ទៀតថាប្រាក់បំណាច់ប្រមាណ400លានដុល្លារដើម្បីសាងសង់ផ្ទះ8ម៉ឺនខ្នង ក្រុមកម្មវិធីលំនៅឋានរបស់ពលរដ្ឋម៉ាឡេស៊ីកំពុងតែលើកទឹកចិត្តដល់វិស័យនេះរីឯនាយកដ្ឋានលំនៅឋានជាតិក្រុងនឹងសាងសង់ផ្ទះប្រមាណ26,000ខ្នងបន្ថែមខណៈក្រុមហ៊ុនសារាយិកៈភរុមណាបាននៅក្រៅនឹងសាងសង់35,700ខ្នងកម្មវិធីព័ត៌មានអបឋមដោយទីម៉ងអូតមានមុខសញ្ញាបញ្ជាក់ពីគុណភាពពិសាទឹកបរិសុទ្ធអូរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌ Easycom ជាផ្នែកមួយនៃសហគមន៍របស់អ្នកខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដ មិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗឬបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្តឈូវីយ៉ូអេហ្វអឹមជាដៃគូផ្តល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ 0773 88 88 0 16 3771 អស់លោកលោកស្រីអ្នកនាងកញ្ញាលោកអ្នកកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុ VOFM កម្មវិធីផ្សាយបន្តគឺជាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដោយឆេងសូរិយាស្ដីពីលោកច័ន្ទសុវិតបានលើកឡើងថាការបាញ់សម្លាប់អ្នកកសិទ្ធនៅក្រចេះជាគំនុំគុំគួនលើការស្វែងរកឈើបន្ទាប់មកទៀតលោកអ្នកនឹងបានស្ដាប់នាទីព្រឹត្តិការណ៍ប្រចាំសប្ដាហ៍ដែលរៀបចំជូនដោយលេងដេតក្រោយពីការសង្ខេបព្រឹត្តិការណ៍ប្រចាំសប្ដាហ៍
ងវិញលោកអ្នកកំពុងស្ដាប់ការផ្សាយវិទ្យុខ្មែរអន្តរជាតិ VU FM ហេតុការណ៍សំខាន់ប្រចាំដែលកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុ FM ជាទីមេត្រីព័ត៌មាននៃការបាញ់សម្លាប់អ្នកសារព័ត៌មានប្រចាំការនៅខេត្តក្រចេះម្នាក់ដែលត្រូវបានជន់មិនស្គាល់មុខបាញ់សម្លាប់នៅនឹងកន្លែងកាលពីរំលងអាត្រាឈានចូលថ្ងៃទី12ខែតុលាបានក្លាយជាចំណាប់អារម្មណ៍របស់សាធារណជនទូទៅម្ដងទៀតហើយក្រោយពីករណីបាញ់សម្លាប់អ្នកកសែតស្ងប់ស្ងាត់អស់មួយរយៈជនរងគ្រោះជាអ្នកសារព័ត៌មាននៅក្នុងស្រុកមានឈ្មោះតាំងត្រីការស្លាប់របស់អ្នកកសែតរូបនេះត្រូវបានគេសន្និដ្ឋានថាស្លាប់ដោយសារឈ្នួលឈើបាញ់សម្លាប់ប៉ុន្តែក
ដែលមានការសន្និដ្ឋានជាផ្លូវការយ៉ាងណានោះមិនទាន់បានបង្ហាញអ្នកដឹងនៅឡើយទេគូបញ្ជាក់ថាជនរងគ្រោះត្រូវបានបាញ់ចំក្បាលខណៈពេលដែលជិះក្នុងរថយន្តហេតុការណ៍នេះបានកាត់ឡើងនៅលើផ្លូវជាតិកាច់ទៅភូមិទួលពន្លៃឃុំខ្សឹមស្រុកស្នួលបន្ទាប់ពីបាញ់សម្លាប់ជនរងគ្រោះរួចជនល្មើសបានគេចខ្លួនបាត់លោកច័ន្ទសវេតមន្ត្រីផ្នែកស៊ើបអង្កេតនៃសមាគមអាតហុកនិងជាសង្គមស៊ីវិលតាមដានករណីនេះបានវាតម្លៃជាជំហានដ
ជំរាបសួរលោកច័ន្ទសវេតចា៎បាទជំរាបសួរបាទព័ត៌មាននិយាយពីការបាញ់សម្លាប់អ្នកកសែតម្នាក់នៅខេត្តក្រចេះបានផ្សាយយ៉ាងប្រុងព្រឹត្តតាមបណ្ដាញសារព័ត៌មាននេះគឺជាករណីថ្មីមួយទៀតដែលបានកើតឡើងក្រោយពីបានសອບស្ដាប់អស់មួយរយៈជាបឋមតាមការចុះផ្សាយពីបណ្ដាញសារព័ត៌មានអ្នកកសែតរូបនេះគឺមានឈ្មោះថាតាំងត្រីដែលជាសមាជិកក្លឹបអ្នកកសែតនិងជាសមាជិកសមាគមខ្មែរប្រជាធិបតេយ្យក្រោយពីទទួលបានព័ត៌មាននេះលោកច័
chung quanh ca sắp tăng ông ních để dân mơ khơi tập tập tiếp hạ bây đôi chị thật nên nông phiếp mùi để dân chặt tập tha chị ca cùng nung cùng quân tí rủ viên quanh hà chơ và quanh hà quanh rộng chơ hay là quanh hà quanh rộng chơ ní cứ nhận xa bò được miễn chị chán để dân tay để tôi bán lúc vừa ca bằng mạnh chơ nâng dành đón đầm bây giờ sẵn dọc bò được miễn rứa đầm bây giờ chị phòng bị giáo dạy mùi hãy dân xem khăn phần công dị vớ chị bật thăm dân bàn để tôi bò được miễn vì phục bò được miễn để chị sẵn nhiệt chất nạch cho mùi nâng chân rộng cổ thật chân rộng cổ nâng để tôi bàn bò được miễn thầm miễn chơ chanh nâng chùm nói kia hai ô phần lấy nâng nông phùng xâm dọc xung lúc khai kia cháy ná ca phì lưng nghịch mà xa lắm hay bà tam bò được miễn thà quạt chanh nằm nà tới nâng mẹn đó là anh đấy bà miễn nì bùm bay nè hay không chân nông bùm bay nè nô miễn cả sai thì chờ anh ta bàn tư cho môi đài tại khỏi phì bàn tư đó tới hơi xẹp tầm miễn bọt ông trang cung phì nè miễn ông nà nâng nằm bọn nâng cư lăng bà vốt tại cái ách đăng xa chìa cầm lăng còn được một hạt anh chắn và đại dương coi chú múa hãy xem tập phụ này cái sai đằng của man nhé đại tây chỉ mùi con cũng có từ lấp một bình màu hãy xem tập quát có ở ban từ lấp một bình thì tìm một phút là phê phần lâm láng ban dân đăng còn miên khá miên nhẹ xa còn miên nhé mà nhé tây ban thì ban chậm làm chắn trung quanh cả ban chậm làm đến những khơi tha thà là tiếp hạ bây đôi chỉ ở vì miên chuộc đẹp con chỉ mùi nâng ca chuyên đôi chờ đấy còn nhẹ xa còn miên mùi ní quạt đăng ngầm pi và phốc chơ rư còn nhẹ đại rốc xì chơ chìa mần trầy đi chá thì xâm lăng tạo vốt chẳng á và bàn chìa kì hai xâm lăng qua tùm bật mọt bàn dạ, tệ tôn tên đăng cả là nấy nẹ cả sai ở tăng trí đại trợ bàn ở chôn mần sko mục bàn xâm lập nơi bên ý ở nếch chung chưa chạy tha nơi miên xa thiên ạ chôn tu tớ còn nơi mần toàn tự bàn bộ đồng miên chạy lẹt nụ tế chung với nhờ robot bọc quả phát toa cả đôi chìa bộ đồng miên tệ tôn tên đăng chôn rồng cổ đời xa tầm miên bản anh sang bộ đồng miên khá là bàn chôp xa và khó khó khăn nìa đào chung nấy nếch chung chăng ai lục chăn sẽ về riêng rộp lùm ớt bằng tích đáy chung với nhờ chôn rồng cổ và dùng ta tam ở bộ đồng miên chạy sẽ đánh đến lô của chìa mần trí phần này sợ bằng kê đây xa mạng công an học tự bán thật ta quát chạy sẽ đánh chìa bộ cơ lực bầm ra nơi xa bàn mùi ná anh miên bộ đồng miên đang bật chạy vào thay em tỉnh thế chả tam đây phục vụ bò miên pi tầm bốn máu tha quạt cứ chia nhẹ ra bò miên tập tập con muối để quạt bàn phơi càng người đang du hỏi chạy ai quạt miên quạt bầm ra ai nơi nông sơn mạc cùng muối hay là sơn mạc cùng bây giờ tập tay mai mai nó ngay sơn mạc cùng mai bây giờ tập tay ai phơi càng người được nông bọc xa bò miên để quạt ai chọc máu từ lần này bò miên tam tam bàn nhẹ quạt phơi cả sọc sai còn bàn tay bò miên nick hạ về tôi chỉ về mình miên cả bây giờ phơi đi để nông tập thế nè còn tại sao mà vậy đây chi bò miên một phục tập bốn ấy cứ lục tăng trí nên miên là dù sai tập bốn năm hay con tại được cái càng như bò con nó cứ tam vì nó mới lo mờ vì bản thân này anh chẳng bản thân kia bò con mà đang chỉ thằng con cho bẹp con như mấy bò miên mà thông bò phôi dương nơi mình toàn ban được tôi bò miên là bây giờ ban tập con là lao đấy nè chỉ còn là ban của hai bạn hai bất chỉ miên này sao bò miên làm tới ban kịp ban tập nạp mình cho bị quát ban lưu tập nắng làm vì chưa làm chành
Bà ta vậy đây lúc chăn sẽ vẹt bàn miên bà xa bánh mình cứ hạ đôi trên dây tỉa lẽ cả nạ tu tư xâm rạp nệ xa bộ đồng miên đài quạt bộ bà ca nghiệp này dù bộ đồng miên đại tôn tình ưng ở ca chuồn đô chờ. Bàn tay ở lúc chăn sẽ vẹt nên nhóm chọn ở lúc bị đầm lấy chạm tự đào dùng từ lớp bộ đồng miên đại tuổi bán cơ đôi chi dùng từ tam sản phiệp chạy sáng chú bố cả rần ấy nên cả bánh xâm rạp nệ ở xa bộ đồng miên ở khai đất cửa chê này. Chú bố lúc lúc dô khuyên tha ta cả rần ấy xâm rạp nệ cả sát khăn lớn đi cả lăng phim mùi khai đất vây khá đây chạy. Bất bất cát đó là phần nhà hàng này xa phổ rừng miễn ai chụp trực tiện cho mùi năng phần nhà phòng giáo thì ấy để nôm hai thử ai quạt hai tựa tù rộng vụt nát và ta một vầy để chìa càng kết cứu nè rộng xì chơi nè nông sọc máy cư miễn thẳng nặng miễn nè miễn hôm nay nè bị rơi khó nóng hai bản thân chìa nè xa phổ rừng miễn để quạt rừng rụ quạt mình phòng tựa tù dân nè xùm nuôi rừng còn mình phòng tựa tù nè vầy để chìa ca nè dây kia thế cứ quạt hai tựa tù rộng vụt nát nè nông phần nhà dụng chì vật và sân chìa quạt nè xa phổ rừng miễn thật bất cát lắm nếu mà sinh hoạt xa phần miền mũi làm bay thoát bị gió kia ham ở địa phận chỗ mũi nâng nông công quân lục nia để xa từ đường bay nhà hà thoát bị gió chơi đi ấy có vị trí ai chiên từ đó tầm nặng ca nông ca bay sầm lấp ở dưới cò bằng coi miền nằm phơi thăng xa nằm mũi cạn láng này cô dương khứ nhẹ để tam chặt chứ cứ nhẹ xa phần miền ấy từ ban kia quay từ trên nơi khác dương mà trên nia khang ở đó miền tây cái đấy nữa mày mày cái lòng phật mau ní chúng ta nên tiếp lục tăng trí mình không ai bị nẹt lập bị môn lòng phật mau thế để dân tăng hà và hãy để ai miền cùng nông cùng cuốn rồi có ai đang bỏ miền làm bị bành hà nẹt để chơi đồ chơi nơi bị gọi cái nó về thứ ai kì sầm lập quạt bằng bận mòn hãy nông cơ làm lấy bàn ní nẹt sừng kế từ là cá quạt bay từ thừa cá sừng kế chỉ mình toán chỉ bị xét nó cầm lăng có ba giờ để thoa này bị tệ dương ní quạt bay đồ mới chân này đó làm bay còn tiền tốt sầm phù nẹt đây nơi bị gọi nó cái đấy mới cua được mọi người thoát phù ní chia chỉ riêng mui đại cuội thay khác cho mấy em nhà sa phô miên đại bàng phố tháp ban nhà sa phô miên nông trọc khăn được tiền nhiều ní thôi bắt đầu vì mình miên riêng trái có vận tải miên hàng thì phải khu và phục miên cả cà phê ấy thùng đồng đi bà chắc ông có lục chăn sờ vẹt chưa sầm nồi trong cõi ở nước nông bắc tây campuchia đội lô của ban miên bắc sa hái thả ở mùi rịa pe chỉ bắc sa cư rịa pe và mặn chăn trong cõi này dương sơn kết khởi tham miên nhà cả sa tràn cù sắm đại trâu ban khi ta con mình scroll máu nông ban sầm lập chịu mình top chỉ bắc sa cư nơi tam bản đa khai bắt đầu tam đồng chỉ cả sa tham bắt đầu bao lục chăn sờ vẹt lục kết thả ta ở khăng sát ban pẹp pon chỉ bắc sa cư khăng sầm tật cách quạt cua tam miên là vị thiên đặc ca bảy nạc la đập bay thôi giang na ao giờ miên cả tục cắt cầm ao giờ miên là bánh hàng đi cả láng chỉ bắc sa cư thôi giang na đập bay giờ vịnh một chỗ này đó đại bàn bánh sầm lạp nè sa phật đam miên tiếng ao hiệu mà làm thì tôi tam plech bà ban nữa chả chấm đất chấm khăn tì muối đại dương tiêm ban bị đất mới khơi nè sa phật đam miên cua ta ăn ở quan nơi chia sa phật đam miên luôn và căn chôm nơi tôi nên ti là bọc luôn này ban tập con chèn mỗi tí pí bên chia hai chân ái phát pí chậm nạ luôn cho nhận phát pí gái là bạc phố này giống rồi còn bạc căn nâng nghề ca cả nạc bạc này vô bái chậm nói tí bấy từ nhóm xa xong đây là tôi thấy mình có bây giờ một bò xa phố mình nít lại để chia phát pí giáo nhằm bây giờ bình nằm bước của lùi thế anh nâng mình chưa được mùi để nông hai cơ ở miền rút nạc đó là mình chia chỉ viết phóng và đôi chia luôn thì nét xa phố mình vòng đáy rồi tí bốn nữa chân xem phí đất mơ tha chậm bạc xa phô rừng miên dưỡng của miên hai đáy thì có bây thử thầm miên cả hà nó vọt rút kia tới hay phía phôn chung bên phanh hà nẹ đại bàn xâm lập nẹ xa phô rừng miên ní hình như thuộc mai dưỡng hạm bây tư trình nâng mình toàn bàn phương ca sư một kê đại bàn mất chọn tầm bây toàn tiên tố thiếu thì họ đủ chí nẹ cả sai rẻ chân nơi khai rõ thân nạc rì ấy chế đá âm ní ô đọc ngay ní dưỡng ở toàn bàn khơi như thà nẹ nà chỉ kết gó phật tục thế nãy hai được hàng gặp phong chức năng tập vay chúng lắp thay thay ní còn nơi mình toàn miền ca chúng nôm chúng mới mua ở ban xong rồi để chuyển kết hàng về chỗ để thoát nè đang cứ dân nơi miền ca tôi phải làm được lấy hai sự cùng dịch vụ những khơi thang này xa phố miền này không sốc mai này cần đo tiền ní và hai gì mình tài chuyện đóng nhà đi nè đập phi đập bay này ai bật ra mưa tại tại những bàn bục rồi đóng ha chắc nè thằng ông nút sợ là gặp phong là tiền tiêu chỗ để thoát và để kia làm hay và cô sa tranh nhiệt cái trang ban chỗ để thoát chẳng còn đợt ngày ní nè xa phố miền để làm từ lòng phật máu ní mình toàn ban được tôi thoa dạng tập con là lời thế dân một tí dân vật là miền nhạc xa phô là miền xa tạch tui của phần mến có phần tài tạch tui nít quốc bây thở tạch thực hành kết của mọi việc nơi đó vật to này toàn phim nông vật tế nâng to là mục tiết hay này toàn phim nông vật tế dân vật thơ ai chân đại phục vật tài đó nơi từ miền nào cắt này chứ bảo hai quát nâng vật to phục vật to là việc vậy ចាសសូមអរគុណលោកច័ន្ទសវេតដែលជាមន្ត្រីផ្នែកស៊ើបអង្កេតនៃសមាគមអានហុកដែលបានចំណាយពេលវេលានឹងចូលព្រមឆ្លើយសំណួរចាសពីវត្ថុវិទ្យា FM នៅក្នុងនាទីហេតុការណ៍សំខាន់នៃថ្ងៃនេះចាសសូមអរគុណលោកច័ន្ទសវេតនិងសូមជម្រាបលាចា អរលោកអ្នកនាងកញ្ញាលោកអ្នកទើបតែបានស្ដាប់នឹងកិច្ចសម្ភាសន៍រវាងឆេងសូរិយាជាមួយលោកច័ន្ទសវេតមន្ត្រីផ្នែកស៊ើបអង្កេតនៃសមាគមអានហុកនៅក្នុងនាទីហេតុការណ៍សំខាន់ស្ដីពីការបាញ់សម្លាប់អ្នកកសិតនៅក្រចេះជាគំនុំគុំគួនលើការស្វែងរកឈើ បាទខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបាទខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VOFM
ព័ត៌មានឈានមុខវិទ្យុខ្មែរអន្តរជាតិវិទ្យុ FM ព្រឹត្តិការណ៍ប្រចាំសប្តាហ៍អស់លោកលោកស្រីអ្នកនាងកញ្ញានាទីបន្តទៅទៀតនេះគឺជាការសង្ខេបព្រឹត្តិការណ៍ប្រចាំសប្តាហ៍តើនៅក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់សំខាន់អ្វីខ្លះនោះជាបន្តសូមស្ដាប់នាទីព្រឹត្តិការណ៍ប្រចាំសប្តាហ៍ដែលរៀបចំជូនដោយលេងដេតដោយតទៅ សូមជម្រាបសួរអស់លោកអ្នកនាងកំពុងបើកស្ដាប់ការផ្សាយរបស់វិទ្យុ VOFM ជាទីមេត្រីបាទនៅក្នុងនាទីព្រឹត្តិការណ៍សំខាន់ប្រចាំសប្តាហ៍នៅថ្ងៃនេះខ្ញុំនឹងលើកយកព្រឹត្តិការណ៍ធំៗមួយចំនួនដែលបានកើតឡើងនៅសប្តាហ៍នេះមកជម្រាបជូនអស់លោកអ្នកនាងបាទព្រឹត្តិការណ៍សំខាន់ទីមួយនេះយើងមកចាប់អារម្មណ៍ពីគណៈបកប្រជាជននៅតែទាត់ចោលសំណើរបស់សង្គមស៊ីវិលលើកំណែតម្រង់ការបោះឆ្នោតតំណាងអង្គការសង្គមស៊ី
ដែលត្រូវបានអញ្ជើញមកក្រុមការងារគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិដើម្បីចូលរួមសង្កេតការឬក៏ទទួលបានលទ្ធផលនៃកិច្ចចរចាលើកំណែតម្រង់ការបោះឆ្នោតសង្គមស៊ីវិលបានបញ្ជាក់ថាការស្នើនេះគឺគណៈបកសង្គ្រោះជាតិបានឆ្លើយតបហើយនៅឡើយតែគណៈបកប្រជាជនដែលនៅប្រងើយលើសំណើរបស់សង្គមស៊ីវិលនៅពេលកន្លងមកជាបន្តសូមស្ដាប់កិច្ចសម្ភាសន៍រវាងឆេងសូរិយាជាមួយលោកកុលបញ្ញា ជម្រាបសួរលោកកុលបញ្ញាចា៎បាទជម្រាបសួរចា៎លោកកុលបញ្ញាកាលពីព្រឹកថ្ងៃទី7-8តុលាតំណាងអង្គការសង្គមស៊ីវិលធ្វើការខាងការបោះឆ្នោតបានរៀបចំសន្និសីទកសែតមួយនៅអំពីដំណើរការចរចាលើកំណែតម្រង់ការបោះឆ្នោតរវាងគណៈបកជាប់ឆ្នោតពីរគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិតេតងទៅនឹងបញ្ហានេះតើមានដើមចមអ្វីខ្លះដែលជំរុញឲ្យក្រុមសង្គមស៊ីវិលដែលធ្វើការខាងការបោះឆ្នោតស្នើឲ្យគណៈបកនយោបាយទាំងព
ខាងគណៈបព្វជិជនចំពោះ
ការចូលរួមសង្កេតរបស់យើងការស្នើរបស់យើងចូលរួមសង្កេតនោះចា៎តេតតងទៅនឹងបញ្ហាមួយទៀតឃើញថាសង្គមស៊ីវិលក៏បានបង្ហាញនៅសេចក្តីស្នើច្បាប់ឬក៏សេចក្តីព្រៀងច្បាប់ស្តីពីការរៀបចំក៏ដូចជាការប្រព្រឹត្តនៃគណៈកម្មាធិការជ្រៀបចំក៏បោះឆ្នោតហៅកថាគោជបដែលមាន 7ជំពូកនិងយើងចង់បង្ហាញទៅទាំងគណៈបកយោបាយទាំងពីរគណៈបកប្រជាជននិងគណៈបកប្រជានឹងបានដាក់ផ្ញើហាស្ត្រីស្ដីព្រៀងស្ដីស្នើច្បាប់នេះហើយយើងក៏បានជួនទៅនឹងឲ្យចិត្តគណៈបកផ្សេងៗដែលមានអសនៈក្នុងសភានេះក៏ដោយក៏គេត្រូវតែដឹងចា៎អ្វីដែលខាងសម្ព័ន្ធកំណែទម្រង់ការបោះឆ្នោតយើងយល់ឃើញថាលក្ខខណ្ឌអបអបរមាមួយចំនួនដែលគួរតែចែកនៅក្នុងច្បាប់ហ្នឹងហើយយើងយល់ឃើញថាចែក របៀបកម្រិតប៉ុណ្ណឹងគឺថាអាចធ្វើឲ្យការងារកោជបហ្នឹងមានភាពរឹងមាំហើយការចាត់ចែងការជ្រើសរើសកោជបហ្នឹងវាអាចទៅទៅដោយតម្លាភាពមានការទុកចិត្តបានចា៎ខ្លះទៅលើការជ្រើសរើសកោជបហ្នឹងហើយនឹងឲ្យមានការពង្រឹងរបៀបធ្វើការងារនិងការវត្តមតិរបស់កោជបហ្នឹងបានសិទ្ធិភាពអានេះគឺជាគំនិតរបស់យើងយល់ឃើញថាវាជា មូលដ្ឋានអបអបរមាដែលជាពិសេសគណៈបកប្រជាជនហើយគណៈបកសង្គ្រោះជាតិគួរតែពិចារណាដើម្បីដាក់បញ្ចូលទៅក្នុងអ្វីដែលពួកគេកំពុងទៅជ័យគ្នាទៅលើស្រីជើងសេចក្តីស្នើច្បាប់ដូចគ្នានេះដែរចា៎លោកកុលបញ្ញាជាសំណួរចុងក្រោយតកតងទៅនឹងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិម្ដងពេលនេះគឺនៅមិនទាន់បានបង្ហាញពីសមាជិកឋានៈដឹកនាំគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតដែលហៅកថាគោជបថ្មីជាផ្លូវការនៅឡើយទេប
ដែលគណៈកម្មាធិការសម្លាភិបនៅក្នុងការតាក់ចូលឲ្យច្បាស់នៅក្នុងមេត្រានីរបៀបរឹកកោចបនឹងចា៎គឺដើម្បីធានាឲ្យកោចបមួយឯករាជ្យអភិក្រិតអ្វីដែលយើងបានស្នើនៅក្នុងស្រីស្នើច្បាប់ផងយើងនឹងទី1គឺការកំណត់លក្ខណៈសម្បត្តិលក្ខណៈវិនិច្ឆ័យបេក្ខជនដើម្បីសូមធ្វើជាសមាជិកកោចបឲ្យច្បាស់យើងចង់បានសម្បត្តិជននឹងរបៀបម៉េច ត្រូវតាមមានបេក្ខជនបរោះតាមបេក្ខជនស្ត្រីអាយុប្រហែលការអប់រំយ៉ាងម៉េចចា៎ស្តោតយ៉ាងម៉េចហើយត្រូវទៅម៉េចបង្ហាញថាគាត់មិនមែនជាមនុស្សឯងមានការដែលយើងប្រួយបារម្ភថាទៅធ្វើការបម្រើឲ្យតែគណៈបកនយោបាយចា៎ថាជាមនុស្សដែលយកចិត្តដាក់ការងារការបោះឆ្នោតមួយដោយសេរីយុត្តិធម៌ចា៎ហើយមានសមត្ថភាពមានពិសោធន៍មានសច្ចរិតភាពត្រឹមត្រូវ ប៉ុន្តែទោះបីយ៉ាងណាក៏ដោយការជ្រើសរើសគួរតែបើកចំហឲ្យគេដាក់ពាក្យទៅតាមរយៈគណៈបច្ចន្ត្រៃរបស់សាធារណជនហើយនិងអ្នកពាក់ព័ន្ធគណៈបក្សផ្សេងៗនេះគេមើលតើតើបេក្ខជនដែលគណៈបក្សលើក4បានបេក្ខជនដែលគណៈបក្សយកបាយឲ្យពិចារណាបើសិនជាមិនមានការចាប់អារម្មណ៍ដាក់វិជ្ជមានខ្លាំងចំពោះបេក្ខជនដែលគណៈបក្សនៅឬទេគណៈបក្សនឹងគួរជំរុញបេក្ខជនខ្លួនឯងបានឬនឹងដាក់ទៅចូលទៅឲ្យសិទ្ធិអនុម័តប៉ុន្តែប
ហើយយើងមើលឃើញទិដ្ឋភាពថាម្ខាងហ្នឹងបាទតាមដំណើររឿងបួនគណៈបកប្រឆាំងរឿងបួនហ្នឹងបេតិជនអស់ហ្នឹងមិនមែនជាការពេញចិត្តតែពីគណៈបកទាំងពីរហ្នឹងទេប៉ុន្តែវាមានការស្រុកស្រួលយល់ឃើញដូចគ្នាពីអ្នកពាក់ព័ន្ធផ្សេងៗដែលក្រៅពីគណៈបកទាំងពីរហ្នឹងដែរពិសេសពីយុវជនពីមានយើងអាចយកជីបេតិជនហ្នឹងដាក់អស់ក្នុងរយៈពេល២ទៅ៣ទៅតាម Facebook
tam sa còn miền nằm ở kia mưa mướt ta phải chân cô cho bò giang phẩm buồn rụm nương chia sẻ buồn rụm mặt hàng pì cái nạp bạn nâng tớ của kia mưa tới ai khui tục chặt bạn ở bao nhiêu vừa tình nâng bán cứ tha cái ai tình nghĩa ở phải cái chân cô cho bò nó miền tầm nóc chặt luôn ấy nếu pì để kê bàn ăn mặt đại rót tía cái ai chui cá đại ai cái riết chạy xong một con lô cô bảy nhã đại chiến dụ prata ban này ông ca khlo mưa cả bớt chân áo đòi giờ đây nương chưa thấy thua hạ cả thạc không phải để ban chậm này pì lý nương bắt đầu là cây sâm phiết đòi vật chủ yếu nó không thể ti hạt cá sâm khăn nên cam thì bỏ đầm miền pì ចាសសូមអរគុណលោកអកុលបញ្ញានិងសូមជម្រាបលាចា៎បាទអរគុណច្រើនបាទអរគុណនឹងជាទីមេត្រីយើងមកបន្តចាប់អារម្មណ៍ព្រឹត្តិការណ៍សំខាន់មួយទៀតនៅក្នុងសប្តាហ៍នេះដោយយើងមកចាប់អារម្មណ៍ពីលោកមិនខិនបានបញ្ជាក់ថាទីតាំងវិទ្យាស្ថានពុទ្ធសាសនាបណ្ឌិតមិនមានការរុះរើឬដោះដូរនោះទេនៅទីបំផុតរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាលោកមិនខិនបានបញ្ជាក់ថាទីតាំងវិទ្យាស្ថានពុទ្ធសាសនាបណ្ឌិតមិនមានការរុះរើឬដ
ការពុរិបរំពីការលក់ឬជួសជុលវិទ្យាស្ថានពុទ្ធសាសនាបណ្ឌិតនេះរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាបានបញ្ជាក់ទីថាចាប់ពីថ្ងៃនេះតទៅក្រសួងបញ្ជាឲ្យបញ្ឈប់ការសាងសង់នានាដែលប៉ះពាល់ដល់ទីតាំងវិទ្យាស្ថានពុទ្ធសាសនាបណ្ឌិតសពថ្ងៃនេះជាបន្តសូមស្ដាប់សេចក្តីរាយការណ៍ពីខុនសុភ័ក្រ រដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាលោកមិនខិនបានគូបញ្ជាក់ថាទីតាំងវិទ្យាស្ថានពុទ្ធសាសនាបណ្ឌិតសពថ្ងៃនេះដែលស្ថិតនៅជាប់ពីមានរដ្ឋសភាមិនមានការរុះរើឬដកដូរនោះទេការបញ្ជាក់នេះគឺធ្វើឡើងនៅចំពោះមុខថ្នាក់ដឹកនាំស្ថិតនៅក្នុងគណៈកម្មការទី7និងសមាជិកគណៈកម្មការនានានៅក្នុងរដ្ឋសភានៅថ្ងៃទី9ខែតុលានេះ លោកមិនខិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាបានដឹងនៅក្រៅជំនួបថាដីមួយផ្នែកដែលក្រុមហ៊ុននាការបើកការដ្ឋាននោះមានកិច្ចសន្យាសុំជ័យដល់ក្រសួងធម្មការនិងសាសនាមិនទទួលបានកម្រៃអ្វីពីនាការទេហើយក្រសួងកំពុងតែឲ្យនាការឬជញ្ជួយហើយពួកគាត់សន្តិសុខអត់មានជួលអត់មានលក់ដូរឬអភិវឌ្ឍអីទេហើយការរើទៅពេលណាយើងកំពុងតែទម្លាក់មកនីតិវិធីដើម្បីធ្វើយ៉ាងណាឲ្យគេបានរើឲ្យបានឆាប់កាលកន្លងគេទុំធ្វើអត់តាន់បានអី
bung chắc sao cũng thôi đòi xa lưu bồi biến tha cả lại tất kia ăn vô ta thơ chia ăn uống thằng ấy như thế bà tam lục mình khấn với chi than phật sa sơn bản đất cư chi nội dục than mũi sơn nơi chấm nọ ác xuống thọ mạc ca năng sa sơn đã cư xuống mình bàn tập bỏ đấy nơi phật sa sơn bản đất ni lai rồi mình trai cư xuống thọ mạc ca năng sa sơn và mình chưa thiết hạ cha bị thằng này đi tới cư xuống mình chi áo mình chụp ca sang song nên như đại bà bỏ tờ với chi than phật sa sơn bản đất sắp thằng này đi chụp tăng vì khai u sư phía bảo dương ơi bất bất thôi nó có dương lại thôi tăng vì khai u sư phía đại biến cả sai cho phải dương chụp ở chụp thôi anh ấy chưa cư xuống bỏ chia phân san nó đấy chia dục than mới nó cao cho nó khử tham can xả xả hay cái bên dương ta phá lấy cái thơ bốc cứ đòi xa kia vì dục thơ phao thao phao cao đây à lâu chỉ biết ôn tập học liệt hạ chập vì đấy cái phải chúc vào rồi ta bảo phải chúc vào ăn biên ลูกยามปัญญรัตประธานคณะกรรมการที่ประปีในรสพีคือคณะกรรมการอบรมจุวิจุนหนึ่งเกล้าธรรมการกิจการศาสนาวัฏทอหนึ่งเตจโจบานเดืองแท้รวมในตรายกระทรวงธรรมการหนึ่งศาสนาบานจุดเรียบจัดการอังประชุมแท้กระทรวงหนึ่งเรียบจำวิจิตรสถานพุทธศาสนาบริเวณหลังวิ่งหายในบัญชีอัยมีการรู้หรือการสั่งสั่งนิดนิดเช่นผงได้ซึ่งในลายไม้ไม่ใหญ่ดอมรันไตรลูกบานตะเกียบอย่างบ้าหนึ่งเรียบจำพุทธศาสนาบริเวณหลังวิ่งสนาสมัยเกิดเรื่องเช่นจิการปัญญาจิติมพจน์เรียบจำในเปรตได้การทานรูดร้อนสั่งระบองหนึ่งคลองเฟียตามราชนาบดามวยและซาติดเพียบดามวยอย่างสรงเตียงคณะกรรมการที่เป็นเพื่อนในรัฐสภาหนึ่งรุ่งจำนายจมวยหนึ่งรับไตรกระทรวงธรรมการศาสนาดำเนินจมรุ่งกิจการให้บ้านเลื่อนจิตมพดประธานคณะกรรมการที่ประปีในรัฐสภาลูกแจ้งปัญญรัตน์บานเดิมมันตอดแฮสมาชิกคณะกรรมการที่ประปีในรัฐสภาหนึ่งจดติดการติดตั้งวิจิตรภูสนาสนามดินนี้ได้พิจารณาในปีขามุกดักเลนี่หากคณะกรรมการหนึ่งเรียบจำกันจับทวิการดำเนินจูดรอกระทรวงธรรมการหนึ่งศาสนาหนึ่งเรียบจำหลังวันหนึ่งวิจิตรภูสนาสนามดินนี้ผ่องได้ยังมีกำลังหนึ่งจดติดพิจารณาให้ช่วยกับทางกระทรวงทำการประธานเทียบดับเบิลเมนกระจับทำการครุบครั้นดับเบิลการรีบจ้องกระทรวงทำการกิจวิเศษวิเชียรสารศาสนาประเด็นหนึ่งเมนการรีชมร้านให้ไทยรัศดรกุนนำดับไล่ชีวประวัติศาสตร์ได้ชีวประพบดำในเนตต่อสู้แต่งในศาสนาแต่งในข้อความนั้นดับเบิลเมนดับกลตกจีนในรันเพียบสนองกุนขมายดับแฟนักก็สมจุดท้าการบำเพ็ญระบบรัฐมนตรีกระทรวงทำการหนึ่งศาสนาอัมพีวิเชียรสารศาสนาประเด็นนี้ทุลักกราบเมนการต่อว่าพิสนาประสังเนื่องประชีพรถได้มีการปรับรามปีการลุหรือชูลวิจิตรแทนพุทธศาสนาบันนี้อ๋อลงในนิยมกันเนี้ยลงในเติบแต่บานดับการสังขารประกาศประจำสัปดาห์ได้เรียบจำจุนได้เล่นเด็ดป
ព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង 6 ដល់ម៉ោង 7ពេលថ្ងៃចាប់ពីម៉ោង 12ដល់ម៉ោង 7យប់វិទ្យុខ្មែរអន្តរជាតិ VOFM ព័ត៌មានឈានមុខ នៅព្រឹកថ្ងៃទី11ខែតុលាក្លឹបអ្នកកសែតកម្ពុជាក្រោមជំនួយឧបត្ថម្ភរបស់មូលនិធិខុនវ៉ាត់បានរៀបចំកិច្ចពិភាក្សាទុកមូលយុវជនកម្ពុជាក្រោមប្រធានបទបណ្ដាញព័ត៌មានសង្គមនិងនយោបាយដែលមានការអញ្ជើញចូលរួមពីសំណាក់អ្នកសារព័ត៌មានក្រុមនិស្សិតអ្នកសារព័ត៌មានក៏ដូចជាវិក្កមយុវវ័យដែលប្រឡូកក្នុងវិស័យនយោបាយតាមរយៈបណ្ដាញសង្គមកិច្ចពិភាក្សានេះបានរៀបចំឡើងក្នុងគោលបំណងចែករំលែកនៅបទពិសោធន៍និងបង្
từ. Để bất thay tì đập mùi khai tốt lá, khu lập nẹ cả sát Campuchia, krom chung nội ổ bật thám rồi bỏ mùi lịch thị khôn rắn. Bạn điệp chạm kết bí phía xa tổng mùi dù bình chân Campuchia, krom bật thiên đập bót, bánh đánh bó đầm miên sân cúng nâng dụ bái. Đại miên cả anh chân châu ruông bì xâm nạ nẹ xa bó đầm miên, krom mịt sân nẹ xa bó đầm miên, có đồ chì biệt khẩm ơn dụ vợ vấy, đại bà lục nâng bị xanh dụ bái, tam ra dạ bánh đánh sân cúng. Các bí phía xa này bàn riêng trăm làng khăn của bóng nóng cháy rộng lệnh nợ bạc phí sáu nợ bằng hàn phí tâm nệ tâm nóng rồi viên dụ bà chún nâng bản đài sân cúng khăn nông bị xa nợ dụng bài. Lúc bàn bồn nế, bà thiên rồi tập bạc lập nệ cả sát Campuchia bàn miền bà xa nợ khăn nông kết bí phía xa thẻ. Đại xa tài ca riêng trăm ràng khăn nây bản đài sân cúng tệ tồn từ nâng cao cho chạy khí lưu bánh hàn nợ dụng bài từ bằng cách ở miền vị tất cả tổng mô ni lần. ตามระยะการปลายปลาหันดายสังคมในคลาสเตอร์ก็ปลายปลาครูดาวอยู่บ้านคลาสเตอร์ปลายปลาครูดาวสังคมคลาสเตอร์ปลายปลาจิตเลี้ยงเป็นจิตเตะกรณีใจผมเลยปอดมีนหลักหนึ่งหลักจะง่ายบางทีน้องพิจารณาที่ส่งบุตรจูนลูกมันใจผมเลยบ่อยสาวในนาฬิกา ระเบียบปราบปรามยังไม่ยังเป็นจิตเป็นเจ้าจะลาหมอนั่งไปเจ็ดเล็กที่ปิดสักทีขนมในมุ้ยตือสถาปนาโยงตามระบายการระบบกระทรวงปริศนีมันดูประมาณใบเลียนเนี่ยบานปราบปรามประปวนอินเทอร์เน็ตครั้งนู้นเจ็ดปีเลียนเนี่ยบานปราบปรามบรรดาสังคม Facebook กัญญาซอนรามนะเนี่ยสำหรับสมรู้ในมัชฌิมโดสมนุกัมพูชีระยะเปย์จงกรณี ปกคือขนมอลงเปกะบอชนาวทนาเจ็ดอนาติปรามนี้ยูบไว้บรรจับอารามยังคลั่งปิดปัญหาในยุบใบตามระยะการปราบปรามบรรดาสังคมเฟซบุ๊กจากโต้หนึ่งแกองเกตบอกองการสังคมสิบวันนิ่งเชื่อมเคยแทะการโจรมหลบบอยู่จนมีนการการลังจิตเจ้าในขนมการลังชาเหมือนเต้นในกลุ่ยกับสมก็คือขนมกลมลงการบอชนาวชนะปีกวนระเบิดจ้ะคือยังเคยแทะมีนการพอพอเหมือนเต้นในการปราบปราม บรรดาสังคมดับใบอาจารย์ดับใบมาเตะบอลบาปุกอดด้วยกอดตุสเนสได้ปีกระนาปะได้กอดคอนโทรลด้วยกอดกระนาปะได้กอดยนต์เคยทานในมีนชมหน่อยได้กอดมันตอนคอนโทรลจังสร้างให้มีนแกให้มวยเป็นจิตเฟสบรรดาสังคมในปีนั้นคือตระบังปลาปลาชีกันไล่ดับใบโปรโมทดองกินโก้ให้ดับใบเจนเตจิสกรรมผิดในทางการโดยที่มีนแกคอนโทรลยุติเนียการหักกบุญยุติเนียการจิตนำ กู้บัญชีแถวเวียดคมันอันเชิญโจรุ่นโฟบัดบังฮังขนมไก่เปียเปียแซนนี้รวมมิ้นกัญญาทีสวรรค์แท้สกามจุนคอนโทรลนโยบายขนมบันไดปอดมินสังคมลูกสัวดาร์ยูบุจุนสมัครเจตในสหพิบสะปอนยูบุจุนกัมพูชีหนึ่งนิเวียยูบุจุนอาเซียคเนกัมพูชีลูกโซสัตย์ที่มุนไตรตุ่มเนตุ่มนองหนึ่งต่อสู้มติในมิชมดูลกัมพูชีดัมเบิลประปอนสับไซไอกรี กัญญาซอนรำแหน่เนี่ยสำหรับสมรู้กลุ่มรงสไลพิบในการบัญชีมติในมิชมันโดสิมนุกัมพูชีหนึ่งลูกกิจสกลิมนิปุ่นในยุคเกฮะตมป้อทำไมขนมสมได้เมืองมัดมาจากเกฮะตมป้อในขนมเฟซบุ๊กแดนเมียนเนี่ยคอนโทรลเลกเรียงติบัยนุกือยุบไตทีสวรรค์แท้ยุบไตสักกัมขนมกาปราปราบรรดาสังคมเฟซบุ๊กขนมบิสานิโยบายบานปราบไปดังแท้การเวทีนี้ปัจจิลอปรุกวาตตัวบานในบัพปิซ้อนสำหรับอาภิวัตนุนไอบันต้อตมุกตีน สำหรับในขยมคือเมียนหยกบอล
quan tro những buổi sáng sáng này cứ là o, sản phẩm cá chay chay, tại đó dụng với chun, đối với những cái nhóm sản phẩm cá sập sai này Facebook cứ miên dụng với chun score tràn, gọi quan tro tràn bên tai, à vậy đây những nhóm trời cá cứ trời cá dụng bao, pì nè là miên bao pisan, đối với hàng quan xa bao là miên, đây quan miên bao pisan dùng này mà hai đập bay quan chay, lấy bao pisan bao phụ quan, hay ai chay em lấy được hiệp chụp chay này từ bên tham ăn này cứ chia chấm nách, đây những nhóm tự ban hay sản phẩm áp vật khuôn ai mình to tầm một tiệt. Sản phẩm cá này vậy bọn những nhóm dùng buổi sáng sáng này cứ có tiếng nơi Facebook khi những nhóm miên tầm nụ ក្រោយសម្រាប់ខ្លួនឯងផ្ទាល់ហើយមុននឹងខ្ញុំធ្វើសកម្មភាពបីមួយនឹងខ្ញុំមានការពិចារណាថម្មតាទោះបីមនុស្សយើងមានការពិចារណាយ៉ាងណាក៏ដោយតែងតែមានការខុសចំពោះអ្នកដទៃដែលគាត់អ្នកខ្លះគាត់កត់ត្រូវអ្នកខ្លះគាត់កត់ខុសប៉ុន្តែបើសិនជាក្នុងសិក្ខាសាលានេះគឺគាត់មានអ្នកខ្លះគាត់យកចំណុចដែលខ្ញុំនិយាយខុសយកទៅបរិហាឬក៏វាបហាគឺនាងខ្ញុំនឹងមើលតើឲ្យការវាបហាបស់គាត់ត្រឹមត្រូវទេតើនាងខ្ញុំបច្ចុប្ប
ដែលនេះមិនមែនជាលើកទី1នោះទេដែលក្លឹបអ្នកកសែតកម្ពុជារៀបចំនៅគិភិភាក្សាទុកមុខបែបនេះគូបញ្ជាក់ថាប្រធានបទស្ដីពីបណ្ដាញសង្គមនិងនយោបាយបានឆ្លាក់ជាប្រធានបទដ៏គួរឲ្យចាប់អារម្មណ៍និងបទពិភាក្សាយ៉ាងផុសផុលពីសំណាក់វាគ្មិននិងអ្នកចូលរួមក្នុងរយៈពេលប្រមាណ3ម៉ោងកន្លះនេះ អលនអ្នកនាងកញ្ញាលោកអ្នកទើបតែបានស្ដាប់បទចុះការដែលរៀបចំជូនដោយរៀមចម្រើនស្ដីពីកិច្ចពិភាក្សាតុកមូលយុវជនកម្ពុជាស្ដីពីបណ្ដាញព័ត៌មានសង្គមនិងនយោបាយព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវត្ថុខ្មែរអន្តរជាតិ VOFM វត្តមានរបស់ខ្ញុំដើម្បីមនុស្សគ្រប់គ្នាខ្ញុំតែមានវត្តមានក្នុងសកម្មភាពមនុស្សធម៌ខ្ញុំគឺទឹកពិសាគុណភាពអូរ៉ាល់ អូរ៉ាគឺជាទឹកពិសាដែលមានគុណភាពអូរ៉ាគឺជាជម្រើសដ៏ប្រសើរដើម្បីសុខភាពនិងអារម្មណ៍ស្រស់ថ្លារីករាយជាមួយអូរ៉ាគ្រប់វ័យគ្រប់ទីកន្លែងនិងគ្រប់ពេលវេលាពិសាទឹកបរិសុទ្ធអូរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌ ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីដែលសារកម្មវិធីព័ត៌មានបានខិតចិត្តមកដល់ទីបញ្ចប់ហើយនោះនាងខ្ញុំសូមសង្ខេបជូនព័ត៌មានសំខាន់ៗឡើងវិញរាជរដ្ឋាភិបាលអនុញ្ញាតឲ្យមន្ត្រីរាជការបុគ្គលិករដ្ឋឯកជនឈប់សម្រាកនៅថ្ងៃទី15តុលារាជរដ្ឋាភិបាលបានដាក់បុណ្យជាតិតម្រូវឲ្យមន្ត្រីរាជការបុគ្គលិកឯកជនគ្រឹះស្ថានរដ្ឋនិងឯកជនបានឈប់សម្រាកមួយថ្ងៃពោលគឺនៅថ្ងៃទី15ខែតុលាជារៀងរាល់
ប្រធានអ្នកការបាញ់សម្លាប់អ្នកសារព័ត៌មានប្រចាំការនៅខេត្តក្រចេះម្នាក់ដែលត្រូវបានជន់មិនស្គាល់មុខបាញ់សម្លាប់នៅនឹងកន្លែងកាលពីរំលងអាធ្រាត្រឈានចូលថ្ងៃទី12ខែតុលាបានក្លាយជាចំណាប់អារម្មណ៍របស់សាធារណជនទូទៅម្ដងទៀតហើយក្រោយពីករណីបាញ់សម្លាប់អ្នកកសែតស្ងប់ស្ងាត់អស់មួយរយៈជនរងគ្រោះជាអ្នកសារព័ត៌មាននៅក្នុងស្រុកមានឈ្មោះតាំងត្រីការស្លាប់របស់អ្នកកសែតរូបនេះត្រូវបានគេសន្និដ្ឋានថាស្លាប់ដោយ
ជនរងគ្រោះត្រូវបានចំក្បាលខណៈពេលដែលជិះក្នុងរថយន្តហេតុការណ៍នេះបានកាត់ឡើងនៅលើផ្លូវជាតិកាត់ទៅភូមិទួលពន្លៃឃុំខ្សឹមស្រុកស្នួលបន្ទាប់ពីបាញ់សម្លាប់ជនរងគ្រោះរួចជនល្មើសបានកិច្ចខ្លួនបាត់លោកច័ន្ទសវេតមន្ត្រីផ្នែកស៊ើបអង្កេតនៃសមាគមអាតហុកនិងជាសង្គមស៊ីវិលតាមដានករណីនេះបានវាយតម្លាយជាជំហានដំបូងថាករណីបាញ់សម្លាប់អ្នកសារព័ត៌មាននេះគឺជាគំនុំគុំគួនលើការស្វែងរកឈើ អស់លោកលោកស្រីនាងកញ្ញាសម្រាប់ការសង្ខេបព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិវិញអញ្ញាធរថៃបានចាប់ខ្លួនជនចំណាក់ស្រុករ៉ូហីងយ៉ាហាសបីនាក់និងអ្នកជួញដូរនៅប្រទេសថៃពីរនាក់ដែលសង្ស័យថាលួចឆ្លងដែនខុសច្បាប់ទៅកាន់ប្រទេសម៉ាឡេស៊ីជនអន្តរប្រវេសន៍ទាំងអស់នោះត្រូវបានគេចាប់ខ្លួននៅលើចំការកៅស៊ូមួយក្នុងស្រុកតាគូប៉ាខេត្តឆ្នេរសមុទ្រភាគនិរតីផាងាប្រទេសថៃនេះបើយោងតាមគេហទំព័រ Channel USA ដែលចុះផ្សាយការពិធីទី11ខែតុលានិយាយពីព្រឹត្តិការណ៍នៅប្រទេសកូរ៉េខាងជើងកូរ៉េខាងជើងបានព្រមមានការផ្តាច់កិច្ចពិភាក្សាជាមួយកូរ៉េខាងត្បូងដែលនឹងត្រូវប្រព្រឹត្តទៅនៅដើមខែវិច្ឆិកាខាងមុខនេះនេះបើតាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋកូរ៉េខាងជើងការព្រមមានការផ្តាច់ការពិភាក្សាបានធ្វើឡើងបន្ទាប់ពីភាគីទាំងពីរបានប្រកាសរកដាក់គ្នាកាលពីថ្ងៃទី10តុលាគូរំលឹកថាក្រោយពីមន្ត្រីជាន់ខ្ពស់របស់ប្រទេសកូរ
hốt bồm priêng ở miền cao bị phía xa cầm rật khắp mùi xanh tiết đại cổng nâng thơ nơi đám khai vị trí ca. Đồ chỉ chạy đón cầm rộng bị phía xa đại miền cao cầm trô bị lộ ạ kẹo lý khá thị cao ông ca giả hạ bảo trí chiết bàn kì mũn. Mình bàn tồn màn thóng bóng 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 cổ rê tiếng bì bàn phụ áo vụt đã khá niên nơi bồm đàn. Cả phụ áo vụt ni phát đàm chênh bì cổ rê kháng chướng. Đại khăn xâm ba tờ nâng khá tạp bàn điêm đàm đại khuôn bàn bánh bóng bách bì bàn lòng đại bóng hót đại tì cổng xe ủl. Khá tạp bàn nụ miên ạ tà này đi cun bì rộp bọp cổ rộng rộp tì cổng phụ giang. Nâng bịa cho cha mà ràm này cả bắt mốc rộp bọc mê đựng nôm với khám mây lô kim chung ốn thà lô bàn thị lệ khuôn chư thương ngôn. Bó đồ viên trên mục, vị trụ khám ai on trạng chiến vi dụ FM. Ông lộn này nên đạp chí tì mê trái cam vị thi bởi đồ miên rộp bọc vật chú của dụ FM nữ bên hệ bàn mộc đo tìm bình chọc hỏi. Nên khá nhóm xô má cốn chấm bố phẹ cả đây phép rộp bọc lộn này nên kênh nha nâng ca tam đàn sạp gặp sai rộp bọc những khá nhóm. Xô mình chạy tha krau bì ca sạp tam rộp lộn thị đặc ká. Lộn này cả ách xoay rộp bởi đồ miên bằng thaym tam rộp dạy kê hạ tông bò rộp bọc những khá nhóm. Đài miên ách xa dạy than www.vayofm.com. Khả nãy nên khá nhóm ôn sọc lá này riêng trong cam vị thi bởi đồ miên rộm tiền xa hạ cả đây này cam vị thi bởi đồ miên tặng ớ. Xô mọc cốn nâng xôm chùm rịp lìa. ที่ปอดมีนอปธรรมดอยที่มองโอดมีมัธยาบัญชีกุลนภีพิษาตึกบริษัทอารัลรวมกำลังคณีดำใบบรรลุสะทอEasy.comจิบในมุ้ยในสหกรมรบแน่